ប ਾਕ ប្រតិបត្តិការចោះបាញ់ថ្នាំមូសតាមសង្កាត់ទាំង105ក្នុងទូទាំងរាជធានីភ្នំពេញរាជធានីភ្នំពេញមន្ត្រីតេពពណ្ណនឹងដោយមានកិច្ចសហការពីกองពលលេខ70ចោះបាញ់ថ្នាំមូសនៅសង្កាត់ទាំង105ទូទាំងរាជធានីភ្នំពេញសំដៅធ្វើយ៉ាងណាលុបបំបាត់អសមូសក្លានិងគ្មានជំងឺគ្រុនឈាមយាយីដល់សុខុមាលភាពរបស់បងប្អូនប្រជាពលរដ្ឋយុធនេការកម្ចាត់មូសក្លានិងគ្មានជំងឺគ្រុនឈាមឲ្យអស់នៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញនេះ រាជរដ្ឋាភិបាលអនុវត្តតាមការចង្អុលបញ្ជាពីសម្ដេចមហាបុទិបៃហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបដោតលើការយកចិត្តទុកដាក់សុខុមាលភាពប្រជាពលរដ្ឋនិងបានយោងទៅលើស្ថានភាពជាក់ស្ដែងនៃការរីករាលដាលជំងឺគ្រុនឈាមមានការកើនឡើងនៅថ្ងៃទី23ខែគຸមខឆ្នាំ2024នេះក្រសួងការងារបានចោះយុទ្ធនេការបាញ់សម្រាប់មុខក្លានៅខណ្ឌចំនួន5រួមមានខណ្ឌដង្កោខណ្ឌគំโบខណ្ឌពោធិ៍សែនជ័យខណ្ឌសែនសុខនិងខណ្ឌមានជ័យ ដែលជាខានមានបញ្ហាប្រឈមជំងើក្រូនឈៀមខ្លាំងជាងគេថ្ងៃទី1នៃយុទ្ធនាការបាញ់សម្ລັບមូសក្លានេះរដ្ឋបាលរាជធានីភ្នំពេញបានប្រើប្រាស់ម៉ាស៊ីនបាញ់ថ្នាំសម្ລັບមូសចំនួន15គ្រឿងប្រើប្រាស់កម្លាំងកងពូចលេខ70ចំនួន25អ្នកសហការជាមួយក្រុមគ្រូពេទ្យនិងអាညာធោខាន់ត្យពួនឯកឧត្តមឃួងស្រេងបានជំរុញដោយមន្ត្រីសុខាភិបាលរាជធានីភ្នំពេញជាជំហានដំបូងនេះ ត្រូវបាញ់ឆ្នាំសម្រាប់មូខ្លានៅខណ្ឌទាំង5នេះឲ្យបានរួចរាល់ក្នុងរយៈពេល1យុគដារួចបន្តទៅខណ្ឌផ្សេងទៀតរហូតបញ្ចប់ទាំង14ខណ្ឌនិង105សង្កាត់ឯកឧត្តមអភិបាលបានបញ្ជាក់ថាក្រោយបញ្ចប់កិច្ចការងារទាំង14ខណ្ឌរួចរាល់ហើយមន្តីសុខាភិបាលត្រូវបន្តការបាញ់ឆ្នាំសម្រាប់មូខនៅតាមប្រឡាយលូននានានៅក្នុងឫទិនីភ្នំពេញបន្តទៀតសំដៅធ្វើយ៉ាងណាលុបបំបត្តិឲ្យបានទាំងស្រុងគ្មានជំងឺគ្រុនឈាមនៅក្នុងភូមិសាស្ត្រឫទិនីភ្នំពេញ ឯកឧត្តមខួងស្រេងបានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋនោះនៅរ ীতি នីភូមិពេញទាំងអស់សូមចូលរួមលុកបំបត្តិជំងឺរោគមូសខ្លាដូចជាលុកបំបត្តិកន្លែងទឹកដកនៅក្នុងសំបុកកង់ឡានកង់ម៉ូតូសំបុកកម្ពងដបវត្ថុដបទឹកគ្លៀងជាដើមដើម្បីរួមចំណាយឲ្យកាន់តែមានប្រសិទ្ធភាពក្នុងការកម្ចាត់ជំងឺរោគមូសខ្លាដែលជាភ្នាក់ងារចម្លងជំងឺក្រុនឈាម